ប្រជាពលរដ្ឋសាសាឡាលោកគ្រូអ្នកគ្រូអញ្ញាធរគណៈកម្មការវត្តព្រះសង្ឃនៅឃុំព្រែកទន្លាប់បានធ្វើពិធីគាំទ្រគម្រោងព្រែកជីកហ្វូណនដាច់ជូស្របពេលសម្ដេចមហាវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកំពុងសម្ដែងសម្ណាលជាមួយប្រជាពលរដ្ឋក្នុងពិធីបើកការដ្ឋានគម្រោងព្រែកជីកហ្វូណនដាច់ជូនៅព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2024ប្រជាពលរដ្ឋសាសានុសិស្សលោកគ្រូអ្នកគ្រូតាជីយាយជីគណៈកម្មការវត្តព្រះសង្ឃនិងអញ្ញាធរឃុំព្រែកទន្លាប់ស្រុកលើកដៃខេត្តកណ្ដាលក្រុមការងាររដ្ឋាភិបាលចោះជួយឃុំព្រែកទន្លាប់បានទូងស្គរទូងជួងគោះកឋិនដើម្បីគ្រប់គ្រងគម្រោងប្រជីកហ្វូណនដាជោហើយក៏មានចាក់បញ្ចាំងស្លាយផ្សាយបន្តផ្ទាល់និងបើកសំឡេងខូសាស្រាប់សំឡេងផ្ទាល់របស់សម្ដេចមហាវរអធិបតីហ៊ុនម៉ាណែតកំពុងមានប្រសាសន៍សម្ដែងសម្ណាលក្នុងពិធីបើកការដ្ឋានគម្រោងប្រជីកហ្វូណននៅចំណុចព្រែកតាកែវស្ថិតក្នុងភូមិព្រែកតាកែវឃុំសំរោងធំស្រុកកៀនស្វាយខេត្តកណ្ដាលសូមបញ្ជាក់ថាពិធីទូងស្គរនិងកងជ័យអាញាធរឃុំបានរៀបចំធ្វើនៅក្នុងបរិវេណសាលាឃុំក្រោមអធិបតីភាពលោកជំទាវអានអានអនុប្រធានក្រុមការងាររដ្ឋាភិបាលចោះជួយមូលដ្ឋានឃុំព្រែកទន្លាប់និងក្រុមការងារលោកងីសារីមេឃុំព្រែកទន្លាប់និងមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋសាសនុសិស្សលោកគ្រូអ្នកគ្រូកម្លាំងប្រជាការពារកងកម្លាំងនិងព្រះសង្ឃផងដែរក្នុងពិធីនោះលោកងីសារីនិងលោកជំទាវអានអានបានមានប្រសាសន៍សម្ដែងសម្ណាលជាមួយប្រជាពលរដ្ឋនិងកងកម្លាំងព្រះសង្ឃសាសានុសិស្សលោកគ្រូអ្នកគ្រូលើកឡើងពីគុណប្រយោជន៍យ៉ាងច្រើនសម្រាប់ជាតិនិងប្រជាជនដែលទទួលបានពីគម្រោងប្រជីកហ្វូណនដាច់ជូនេះលោកជំទាវនិងលោកមេឃុំព្រែកទន្លាប់ក៏បានជូនពរដល់សម្ដេចដាច់ជូហ៊ុនសែននិងសម្ដេចធិបតីហ៊ុនម៉ាណែតសូមមានសេចក្តីសុខទាំងក្រុមគូសាហើយទទួលបានជោគជ័យចំពោះគម្រោងប្រជីកហ្វូណនដាច់ជូចំណែកប្រជាពលរដ្ឋសាលាលោកគ្រូអ្នកគ្រូតាជីយាជីគណៈកម្មការវត្តនិងព្រះសង្ឃដែលមិនបាននិមន្តនិងអញ្ជើញចូលរួមក្នុងពិធីនៅសាលាឃុំក៏បានធ្វើនៅតាមខ្នងផ្ទះសាលារៀននិងតាមវត្តអារាមក្នុងឃុំព្រែកទន្លាប់ផងដែរប្រជាពលរដ្ឋក៏បានលើកឡើងពីការគ្រប់គ្រងនៅគម្រោងប្រជីកហ្វូណនដាច់ជូដោយពួកគាត់យល់ឃើញថាមានអត្ថប្រយោជន៍យ៉ាងច្រើនដល់សង្គមជាតិគម្រោងប្រជីកហ្វូណនដាច់ជូនឹងផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់ប្រទេសកម្ពុជាជាពិសេសវិស័យដឹកជញ្ជូនអាចលណៈទ្រពនឹងការវិនិយោគផ្សេងផ្សេងខណៈដែលគម្រោងមួយនេះគ្រោងនឹងចំណាយទឹកប្រាក់រហូតដល់ប្រមាណ 1.7 លានដុល្លារអាមេរិកដោយត្រូវប្រើពេលវេលា4ឆ្នាំដើម្បីសាងសង់បញ្ចប់គម្រោងប្រព័ន្ធដឹកជញ្ជូនផ្លូវទឹករបស់កម្ពុជាឲ្យទៅដល់សមុទ្រកម្ពុជាដែលប្រព័ន្ធនេះមានសារៈសំខាន់ណាស់ក្នុងការបន្ថយចំណាយតម្លៃនីតិវិធីបែបបត់ក្នុងការឆ្លងកាត់ទំនិញពីកម្ពុជាទៅសមុទ្រសូមបញ្ជាក់ថាគម្រោងប្រជីកហ្វូណនដាច់ជូនេះបានសិក្សាល្អិតល្អន់ណាស់ដោយសិក្សារយៈពេល26ខែដើម្បីធ្វើយ៉ាងណាកុំឲ្យប៉ះពាល់ដល់បរិស្ថានផងដែរគម្រោងប្រជីកហ្វូណនដាច់ជូគឺជួយរំដោះទឹកចំនួនតាមរយៈបើកទ្វារទឹកចំនួន15ថែមទៀតដើម្បីអូសទឹកឲ្យចូលក្នុងប្រជីកឲ្យហូរចូលក្នុងសមុទ្រប្រសិនបើយើងមិនត្រូវការនៅរដូវវស្សាទុយទៅវិញនៅរដូវប្រាំងយើងមានទឹករហូតអញ្ចឹងយើងប្រើប្រាស់វិស័យកសិកម្មយើងមានការរីកចម្រើនយើងទប់ទឹកបានប្រជាពលរដ្ឋប្រមាណ1,600,000នាក់ដែលរស់នៅតាមដងព្រែក180គីឡូម៉ែត្រនេះមានទឹកគ្រប់គ្រាន់ហើយបើប្រជាពលរដ្ឋមានត្រីដាក់ចិញ្ចឹមត្រីគ្រប់បែបយ៉ាងទាំងអស់រាប់ពាន់តោនអញ្ចឹងប្រជាពលរដ្ឋរបស់យើងនៅតាមនឹងមានជីវភាពទូទាទេសចរយើងធ្វើដំណើរតាមផ្លូវទឹកពីភ្នំពេញទៅលេងនៅខេត្តកែបទេសចរពីកែបកំពតនិងពីក្រុងព្រះសីហនុមកលេងភ្នំពេញតាមផ្លូវប្រជីក180គីឡូម៉ែត្រនេះមានតំបន់ពាណិជ្ជកម្មភូយនីឋានមានតំបន់សេដ្ឋកិច្ចពិសេសអញ្ចឹងនេះជាផលចំណេញច្រើនទៅលើការរៀបចំប្រជីករបស់យើងនេះសូមបញ្ជាក់ផងដែរថាផ្លូវទឹកថ្មីទៅកាន់សមុទ្រនេះមានប្រវែង180គីឡូម៉ែត្រចាប់ពីព្រែកតាកែវនៃទន្លេមេគង្គឆ្លងកាត់ព្រែកតាឯកនៃទន្លេបាសាក់ចូលតាមព្រែកតាហ៊ីងនៃទន្លេបាសាក់ស្រុកកោះធំនិងបន្តរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបដែលមានប្រជាពលរដ្ឋសរុបប្រមាណ 1.6 លាននាក់រស់នៅតាមអមសងខាងផ្លូវទឹកនេះផ្លូវទឹកនេះមានទទឹងមុខកាត់ផ្នែកខាងលើប្រវែង100ម៉ែត្រនិងមុខកាត់ផ្នែកខាងក្រោមប្រមាណ80ម៉ែត្រនិងជម្រៅទឹកប្រមាណ
ាណ 5.4 ម៉ែត្រជម្រៅនាវាច 4.7 ម៉ែត្រនិងកម្លាតសុវត្ថិភាព 0.7 ម៉ែត្រមានកន្លងនាវាច ចំនួន2កន្លងអាចចេញចូលនិងជៀសគ្នាបានដោយសុវត្ថិភាពការដ្ឋានប្រជិះហ្វូណនដាជូគឺជាការកោះរំលើងឡើងវិញនៅប្រជិះដែលកម្ពុជាមានក្នុងសម័យហ្វូណនឬសម័យនគរភ្នំជានគរដំបូងរបស់ខ្មែរនិងជាពេលវេលាដែលខ្មែរមានការរីកចម្រើននិងរុងរឿងបំផុតជាភពសំណាងសម្រាប់ជាតិកម្ពុជាក្រោមមេគាដ៏អស្ចារ្យនិងមគ្គទេសដ៏ឆ្នើមនៃការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនធ្វើឲ្យកម្ពុជាស្គាល់ការរួបរួមនិងសុខសន្តិភាពជាថ្មីបានផ្ដល់ឱកាសឲ្យកម្ពុជាមានឱកាសកោះរំលើងឡើងវិញនៅបណ្ដាលផ្លូវទឹកដ៏សំខាន់របស់អាណាចក្រខ្មែរឡើងក្រោយកប់បាត់ជិត 2,000 ឆ្នាំគម្រោងប្រជិះហ្វូណនដាជូគឺជាគំនិតរួចផ្ដើមឡើងដោយសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃប្រជាចក្រកម្ពុជានិងជាប្រធានប្រឹក្សាភិបាលហើយកំពុងបន្តជំរុញការអនុវត្តដោយសម្ដេចមហាវវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាពិធីបើកការដ្ឋានប្រជិះដែលមានគុណប្រយោជន៍មហាសាលសម្រាប់ជាតិខ្មែរត្រូវបានរៀបចំឡើងនៅចំណុចចាប់ផ្ដើមនៃប្រជិះពីដងទន្លេមេគង្គស្ថិតក្នុងភូមិព្រែកតាកែវឃុំសំរោងធំស្រុកកៀនស្វាយខេត្តកណ្ដាលប្រជិះហ្វូណនដាជូនឹងផ្ដល់អត្ថប្រយោជន៍ដ៏មហាសាលដល់ប្រទេសកម្ពុជាជាពិសេសវិស័យដឹកជញ្ជូនដូចជាកាត់បន្ថយតម្លៃដឹកជញ្ជូនកាត់បន្ថយពេលវេលានិងចំណាយការខូចខាតផ្លូវថ្នល់ការកកស្ទះចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាកាត់បន្ថយនីតិវិធីសម្រាប់នាវានិងបែបបទក្នុងការឆ្លងកាត់ទំនិញពីកម្ពុជាទៅសមុទ្រការបង្កើតតំបន់ពាណិជ្ជកម្មតំបន់សេដ្ឋកិច្ចពិសេសការអភិវឌ្ឍផែរណបថ្មីជាច្រើនការពង្រីកតំបន់អភិវឌ្ឍកសិកម្មធារាសាស្ត្រវិរីវប្បកម្មទេសចរជួយរំដោះទឹកចំនួនក្នុងរដូវវស្សាជួយបង្កើនផលត្រីទឹកសាបនៅតាមព្រែកអចលនទ្រព្យនិងការវិនិយោគផ្សេងៗនិយាយជារួមគម្រោងប្រជិះហ្វូណនដាជូនេះគឺជាគម្រោងបំរើផលប្រយោជន៍ជាតិដ៏ធំធេងជាពិសេសផ្នែកសេដ្ឋកិច្ចសង្គមនៅកម្ពុជាសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារ